តោះឥឡូវមានបាសច្រើនទៀតហើយឥឡូវមកសួរនាំមេបន្តិចមេនេះដូចឃើញបាសច្រើនណាទៅលើ Party Box 1000ហើយនិង Eon 1ហ៎ បាទបាទបាទ ចឹងអានេះមានអីពិសេសបានចេះមានបាសមកធ្វើច្រើនច្រើនចឹងមានចំណុចពិសេសអីអត់មេ និយាយចំទៅមានចំណុចពិសេសគឺគេដឹងទឹកដៃយើងបានចំណុចពិសេសរបស់យើង អូ ទឹកដៃហ្នឹងឯងបានគេមកធ្វើ ដៃ ជាងមេឯងរៀបរាប់តិចមើលពីបញ្ហាឬក៏ការជួសជុលអីមិនមិនអី ហ្នឹងហើយបាសច្រើនពេកតែខ្លះអាចរៀបរាប់ខុសដែរច្រឡំអីចឹងណាអានេះស្ដាប់ដាច់អានេះ OK ហើយអាពាន់នេះ OK ហើយ មកមេម្ដងទៀត នេះ1000នេះស្ដាប់ដាច់ដូចជា OK ហើយមើលអសសិនអានេះមានបញ្ហាដូចច្រៀងដូចច្រៀងហ្នឹងហើយដូចច្រៀងហើយអានេះស្អីអត់លឺសលេងតែបាសនេះខូចច្រើនបាសនេះចូលទឹកខូចច្រើន ច្រើនមែន ខូចច្រើនណាស់បាទនេះបើចំពោះ Eon 1ណានេះ Eon 1នេះធ្ងន់ជាងគេនិយាយចំទៅបើអ្នកធ្លាប់ជួសជុលធ្លាប់ធ្វើយ៉ាង Eon 1ដឹងហើយនៅពេលដែលកាច់ភ្លើងខុសវាមានបញ្ហាតែវាធំដុំពេកទេវាធំដុំពេកទេតែ Eon 1នេះគឺមកតហឹងមនុស្សចាស់មកអង្គមានបញ្ហាដោយសារអីបាសហ្នឹងធ្លាប់កាច់ភ្លើងខុសម្ដងហើយគេយកទៅគេហៅថាភាសាយើងអាសាលឺតដរិចតដរិចលឺវិញហើយ ហើយដូរគ្រឿងសំខាន់មួយចំនួនក្នុងម៉ាស៊ីនហ្នឹងណាវាដំណើរការទេតែគ្រាន់ថាគាត់ដូរគ្រឿងសំខាន់ហ្នឹងដែលជាមិនមែនរបស់ល្អអញ្ចឹងហើយវាយភ្លើង direct តភ្លើង direct ទៀតចុងក្រោយក្មេងច្រឡំកាច់ម្ដងទៀតទៅភ្នំហ្មង តែឯងហ៎ ទៅភ្នំហ្មងកាច់ភ្លើង Eon 1និយាយចំកាច់ភ្លើង Eon 1អត់ដល់ថ្នាក់ត្រូវដូរបតទេតែបាសនេះដូរបតព្រោះបាសនេះគេវាយភ្លើង direct បាត់ហើយហើយដូរភ្លើងដូរគ្រឿងមួយចំនួនក្នុងគេហៅថាបតរបស់វាហ្នឹងដាក់អត់សូវល្អទៀត ទៅភ្នំបណ្ដោយអានេះមិនមែនថាជាងអូកាឡាយកលុយអីទេណាគឺដឹងស្រាប់ហើយនៅពេលដែលគេហៅថាភ្លើង direct ដល់ពេលកាច់ភ្លើងទៅគាត់វាយ direct ចឹងមានអីឆ្លងខ្ទេចពេញហ្នឹងមកឆ្លងពេញហ្នឹងមកអានេះគឺសម្រាប់ថាគឺជាបាសដែលកាច់ភ្លើងអស់លុយច្រើនបំផុតរបស់ Eon 1ហ្នឹង មកដើមនេះ ចឹងមេជួយបញ្ជាក់ទៅលើ Eon 1ថាមានតម្រូវការមានបញ្ហាអីខ្លះហ្នឹងបញ្ជាក់ម្ដងទៀត ពីច្រើន Eon 1បញ្ហាវាមិនសូវជាច្រើនទេមិនសូវជាធំដុំពេកទេនិយាយចំទៅគ្រាន់តែថានៅពេលដែលមានបញ្ហាបងប្អូនតាក់ទងមកកុំយកឲ្យគេធ្វើឲ្យខូចណាអានេះសេរីថាគេធ្វើហើយហើយគេយកទៅប្រើបានទៀតប៉ុន្តែនៅពេលដែលគាត់ធ្វើអញ្ចឹងមានបញ្ហាម្ដងទៀតគឺវាធ្ងន់ហ្មងអានេះរបស់នេះអញ្ចឹងបើសិនជាគាត់មានបញ្ហាបាសហ្នឹងនៅច្បាស់ថាសំណុំស៊ីណាយកម្នេះមកបញ្ហាវាមិនសូវច្រើនទេកុំឲ្យបងប្អូនលេង សុកសុកឲ្យដាក់ចាស់ចាស់ទឹកបីផ្តិលចងហ្នឹងបីបំផ្តិលហើយអាហ្នឹងបានវាធ្ងន់តែបើប្រើសុកសុកឲ្យវាខូចមានបញ្ហាហើយវាធំដុំពេកឯអនវ៉នអាចទទួលមកបានយើងធ្វើមកអែហ្មងព្រោះពីច្រើនបញ្ហាវាមានបញ្ហាសលេងអញ្ចឹងណា ហើយចំពោះការធានាមេ ការធានាយើងធានាជូនវារយៈពេលមួយខែទៅលើការជួសជុលអញ្ចឹងណាការជួសជុលអញ្ចឹងហ្នឹងហើយមិនបារម្ភទេហើយមិនមែនមួយខែហ្នឹងមួយខែមួយថ្ងៃលេងមើលទេឲ្យតែមានបញ្ហាដដែលលើសនៅមើលឲ្យដែរកុំឲ្យតែលើស2ឆ្នាំ បាទបាទវាអត់ដែរអញ្ចឹងឲ្យតែបញ្ហាដដែលតែបើគាត់មកបញ្ហាផ្សេងបញ្ហាផ្សេងយើងក៏បាក់ដែរកន្លែងហ្នឹងអញ្ចឹងដូចប្រាប់អញ្ចឹងការធានាមិនអីទេធ្វើមានបញ្ហាដដែលលើសធានាក៏នៅមើលឲ្យដែរកុំឲ្យតែលើសធានាជ្រុលពេកអញ្ចឹងណា ចឹង ហើយ ដូចបងប្អូន មេថោ បានឃើញហើយតែមានបញ្ហាទៅលើ Eon 1បញ្ហាតាក់សលេងអីឬក៏តាក់ទងទៅលើបញ្ហាកាច់ភ្លើង ចំពោះ ខុសអី Eon 1នេះអត់ទាន់ដោះស្រាយចេញទេ ហ្នឹងហើយ បើដោះមកឃើញសាប់ស៊ីន BMB បាត់ហើយណាតែឥឡូវអត់ទាន់ចេញជាផ្លែផ្កាយមកទេ សាប់ស៊ីន BMB ហ្នឹងហើយ BMB ហ่ะ អាហ្នឹងដោយសារចូលជាងមុនណាចឹងបងប្អូនបើថាដូចបញ្ជាក់មេបញ្ជាក់ចឹងបើថាបងប្អូនមានបញ្ហាបងប្អូន search មើលឬក៏គេជឿថា សូមជម្រាបបងប្អូនតិចចំពោះ Eon 1បើសិនមានបញ្ហាសាប់មានបញ្ហាអីធ្វើសាប់ទៅកុំដូរសាប់ដូរសាប់ប្រើអត់ស្រួលទេបាសនេះយកមកបញ្ជាក់ស្ដាប់ឮធម្មតាទេតែប្រើអត់ស្រួលហ្មងទៅលើបញ្ហាសលេងគឺមិនស្រួលហ្មង Eon 1ហ៊ានតែដូរសាប់ស៊ីនវាចេញដល់កញ្ចប់ហើយបងប្អូនគិតថាដូរសាប់ឡើងប៉ាត់ឡើងអីស្រួលអត់ស្រួលទេនិយាយចំទៅឲ្យតែដូរសាប់វាចេញគឺប្រើមិនស្រួលហ្មងចម្លើយមានតែប៉ុណ្្នឹងឯង បាទ អានេះបាសហ្នឹងបញ្ជាក់នៅឮធម្មតាទេស្ដាប់បានធម្មតាតែប្រើគេប្រើដឹងអត់ស្រួលហ្មង អញ្ចឹងហើយគាត់ថាឥឡូវក៏មិនទាន់ដោះស្រាយនិយាយចេញដែរប្រាប់គាត់ហើយគាត់នៅត្រឹងសិនណានៅត្រឹងសិនទេគាត់ទាន់ថាម៉េចទេ ហ្នឹងហើយវីដេអូនេះមានប៉ុណ្្នឹងទេសម្រាប់មេចែកម្លែកជូនបងប្អូន ហ្នឹងហើយ អញ្ចឹងបងប្អូនមានបញ្ហាអីអាចតាក់ទងសួរនាំមេខ្ញុំបាន មេឲ្យលេខទូរស័ព្ទមួយខ្សែពីរខ្សែមក ហេលេខ page មានតាដូចជា010 377 504 078 79 88 28បើ097ភ្លេចខ្លួនឯងទៀតភ្លេចបាត់ហើយ ចឹងបានចឹងមេជំរាបលា ជំរាបលា Bye bye ជួបគ្នាវីដេអូក្រោយ។